បាទគ្រប់បាទជំរាបសួរពុកម៉ែបងប្អូនបាទនេះបាទទើបនឹងរៀបហើយមួយគ្រឿងទៀតហើយបងប្អូនអើយបាទប្រភេទថន្ទ្រាបាទឆ្នាំផលិតបាទ05បាទពណ៌សបាទឡានទើបនឹងកាត់បានពីម្ចាស់ដើមទី1ផ្ទាល់តែម្ដងបងប្អូនបាទហើយសម្រាប់ឡានមួយគ្រឿងនេះគឺស្អាតមែនតើបងប្អូនបាទធានាជូនបាទមុខក្រោយអត់មានប្រវត្តិបុកប៉ះពៀបាទ ជាមួយនឹងម៉ាស៊ីនផ្អប់លេខបាទគឺនៅអែមមែនតែនបាទប្រព័ន្ធភ្លើងជើងក្រោមហាប់មែនបងណាបាទហើយដែលជាប្រភេទឡានឯកសារគ្រប់បាទឯកសារកាត់ពីម្ចាស់ដើមទី1មកផ្ទាល់តែម្ដងបាទអញ្ចឹងបាទសម្រាប់ដែរអ៊ំពូមីងបាទកំពុងតែតម្រូវការប្រភេទឡានថន្ទ្រាបាទឆ្នាំផលិត05បាទប្រភេទឡានទ្រុងវែងបាទបងប្អូនណាបាទយកទៅប្រើប្រាស់បាទនេះខ្ញុំកាត់បានចូលស្តុបមកហើយបាទហើយតម្លៃក៏ធូរដែរបងប្អូនណាបាទតម្លៃដល់ មិនដប់កន្លះចរចាឯងបងប្អូនបាទហើយឡានធានាជូនបាទម៉ាស៊ីនបបលេខអែមដូចខ្ញុំបញ្ជាក់អញ្ចឹងបាទគឺមុខក្រោយអត់មានប្រវត្តិប៉ះពៀទេបាទហើយជាមួយនឹងពីផ្នែកខាងមុខពុកម៉ែបងប្អូនអ៊ំពូមីងឃើញជាក់ស្ដែងហើយបាទលេងជាមួយនឹងចង្គៀងគុជបាទក្រុមមេប្រណានៅស្អាតបាទហើយជាមួយនឹងពិលកាងក្រោមគុជក៏មានរួចជាស្រេចដែរអ៊ំពូមីងបាទសម្រាប់មួយគ្រឿងនេះបងប្អូនបាទទឹកថ្នាំនៅស៊ីនសង់មកជុំហើយបាទហើយលេងស្អាតមែនតើបាទ លេងជាមួយនឹងយ៉ាន់សបកថ្មីបាទជាមួយនឹងអឺតែមទ្រង់ក្រោយបិទលេងតុបតែងបាទជាមួយនឹងអ៊ីណុកដៃទ្វារអ៊ីណុកប៉ូឌាបាទមួយសែតហើយបងប្អូនបាទតទឹកភ្លៀងអីមួយសែតបងប្អូនណាបាទស្អាតណាបងប្អូនអើយបាទស្អាតមែនតើបាទឆ្នាំផលិត05បងប្អូនណាបាទឡានទឹកថ្នាំស៊ីនសឹងមកជុំហើយបងប្អូនបាទទឹកថ្នាំស៊ីនសឹងទាំងអស់ហើយបាទ ជាពិសេសម៉ាស៊ីនប្រអប់លេខបងប្អូនអើយបាទជន់ smooth បាទហើយជាមួយនឹងម៉ាស៊ីនឆែតស្ងាត់ស្តុបក្រោយហ្នឹងបងប្អូនបាទគឺនៅស្អាតមែនតើអត់មានចូលដីអត់មានចូលទឹកអីទេបាទជាពិសេសទៀតកាមេរ៉ាយ៉ែក៏មានរួចជាស្រេចដែរអង្គពូមីងណាបាទកាមេរ៉ាយ៉ែក៏មានបាទជាមួយនឹងអឺប្រភេទឡានមួយញ៉ែត MV បងប្អូនណាបាទសម្រាប់មួយគ្រឿងនេះបាទអញ្ចឹងមកអង្គពូមីងបាទចង់បានប្រភេទ Tundra បាទឆ្នាំផលិត05បាទពណ៌ស មកមើលមកបងប្អូនបាទតម្លៃធានាពិសេសឲ្យតម្លៃចរចាបានបាទឲ្យធានាឡានថ្មីបងប្អូនណាបាទធានាឡានថ្មីតែម្ដងនេះបាតក្រោមអត់មានពុកអត់មានច្រេះទេអង្គពុំមិញអើយបាទបាទបាទស្អាតណាបាទបាតក្រោមបាទហើយជាមួយនឹងយ៉ាន់សវកថ្មីបាទស្គុតបាទស្គុតតាគៀកពឌានេះតាំងពីរោងចក្រមកនៅសនំរបស់វាតែម្ដងបងប្អូនបាទសាច់ដែកស្អាតបងប្អូនណាបាទអញ្ចឹងអង្គពូមិញចង់បានស្រោតស្រោតមកបងប្អូនបាទ តម្លៃចរចាបានវាយដូរឡើងសេរីបានបងប្អូនណាបាទអញ្ចឹងខ្ញុំនៅតែបង្ហាញលម្អិតបាទពីផ្នែកប្លុកម៉ាស៊ីនអាពុកម៉ែបងប្អូនបាទខ្ញុំមកបង្ហាញបាទពីផ្នែកប្លុកម៉ាស៊ីនបងប្អូនបាទនេះបាទម៉ាស៊ីនបាទម៉ាស៊ីនខ្ញុំកំពុងបច្ឆេះហើយបងប្អូនបាទអត់មានលឺលាន់អីទេបាទម៉ាស៊ីនសំណុំសាំងស៊ីនអត់មានប្រវត្តិបំពាក់ហ្គាសទេអង្គវិញបាទសាច់ខ្ចៅខ្សងនៅវិញនៅផ្លឹងបងប្អូនអើយបាទម៉ាស៊ីនបាទអត់នៅអត់ដែរត្រូវសោដោះវាមិនទេបាទនេះបាទអត់មានហើយអត់ហុយទេបងប្អូនបាទសម្រាប់ម៉ាស៊ីនខ្ញុំធានាជូនបាទនេះបងប្អូនបាទម៉ាស៊ីននេះកំពុងតែឆេះហើយបងប្អូនបាទឆេះស្ងាត់អែមមែនតើបាទជាប៉ុន្តែម៉ាស៊ីនណាអង្គមិញបាទខ្ញុំយកមកគាត់តែលាងទឹកធម្មតាទេបាទលាងទឹកធម្មតាអត់មានម៉ាសាទេបាទគឺនៅក្លឹបតែដងសាច់ដែកខ្ចៅខ្សងម៉ាស៊ីននៅស្អាតបាទប្លុកពលាប្រព័ន្ធប្រាំងនេះគឺនៅដំណើរការស្មូតស្រួលបងបាទតែលេខកូដតាមស្គាល់នេះគឺនៅទាំងអស់តែម្ដងបាទជើងចង្គៀងបាទអង្គពូមិញឃើញហើយបាទនៅស្អាតបញ្ជ្រុយថ្នាំអីប៉ុណ្ណេះបាទនៅផ្លឹងតែម្ដងកញ្ច្រែងក្តៅអីគឺនៅថ្មីចេះបងប្អូនណាបាទម្ចាស់ដើមទី1គាត់ទាញតម្លាក់ទូកុងតឺន័រផ្ទាល់អង្គពូមិញនេះលេខកូដបាទប្រព័ន្ធប្រាំង ABS បាទប្លុកកលៀតខ្ចីបងប្អូនអត់មានប្រវត្តិប៉ះពីទេបាទចាំបាទសម្រាប់ដែរពុកម៉ែបងប្អូនអ៊ំពូវិញបាទចង់បានប្រភេទឡានសនំសនំបាទប្រភេទឡានមានការធានាត្រឹមត្រូវច្បាស់លាស់ចេញពីឃ្លាំងយកទៅប្រើបាទតាក់តងមកបាទហើយឡានលេងតុបតែងឲ្យស្អាតទៀតបាទដឹកអីវ៉ាន់ជីលក្ខណៈគ្រួសារមកឆ្ងាញ់ហើយបងប្អូនបាទអានេះក្នុងលឿងបងប្អូនបាទកម្រនឹងកាត់បានមែនតែនបាទប្រភេទតន្ត្រាក្នុងលឿងអង្គពូមិញណាបាទបញ្ជាក់ជូនបាទភាកច្រើនគឺក្នុងប្រផេះតែម្ដងបាទនេះបាទបងប្អូនបាទកម្រាតាប់ឡូបាទជាមួយនឹងមញ៉េ Android បាទរួចជាស្រេចកាមេរ៉ាយ៉ែមួយសែតហើយបងប្អូនបាទពូកអីគឺនៅស្អាតបាទហើយជាមួយនឹងសាច់ជ័រពូកស្បែកពូកអីគឺនៅផ្លឹងក្លុកកលៀតខ្ចៅខ្ចងអត់ដែរដោះទេបងប្អូនបាទជាពិសេសទៀតហ្នឹងបងប្អូនបាទ កញ្ចក់ក្រោយនេះគោបជាបជាចោះឡើងចោះបានដែរបងប្អូនបាទជា ជាឡើងចោះបានមួយអែមបាទតម្លាក់ដល់ក្រោមក៏បានដែរបងប្អូនបាទកញ្ចក់ក្រោយបាទអែមហ៎បងប្អូនអើយបាទអែមមែនតើបាទឆ្នាំផលិត05បងប្អូនណាបាទបញ្ជាក់ជូនឡានអត់មានប្រវត្តិបុកប៉ះពៀម៉ាស៊ីនផ្អប់លេខអីធានាជូនបាទចឹងបងអូនពូមីងចង់បាន បាទប្រភេទឡានថន្ត្រាបាទក្នុងលឿងបាទកម្រនឹងកាត់បានណាបងប្អូនបាទនេះបាទចក់ក្រោយយើងចង់តម្លាក់បាទមួយអែមបងប្អូនណាបាទតម្លាក់ខាងក្រោយបាទចឹងបងអូនពូមីងចង់បាន បាទប្រភេទតន្ត្រាស្រោតស្រោតមកបាទបាតក្រោមនេះបងប្អូនបាទបាទភ្លឹងបងប្អូនបាទសាក់ស៊ីអត់មានពុកអត់មានច្រេះទេបាទសម្រាប់សាក់ស៊ីបញ្ជាក់ជូនធានាឲ្យតែម្ដងនេះបងពូមីងបាទសាច់សាក់ស៊ីអីគឺនៅភ្លឹងបងប្អូនបាទសាច់សមាំងអីគឺនៅខ្ចីញញមិនភ្លឹងតែមាត់ទេបងប្អូនបាទឡាននេះមកមើលអត់មានកន្លែងអីត្រូវទាស់ទេនេះបាទលេខកូដនៅទាំងអស់គ្រឿងក្នុងថ្មីបាទក្នុងលឿងបាទនេះអំពូមីងបាទសាច់ជ័រសាច់ជ័រសាច់តាប់ឡូនៅស្អាតណាពុកម៉ែបងប្អូនអើយបាទស្អាតមែនតើសាច់ខ្ចៅអត់ដែលដោះនេះបងប្អូននេះបាទសាច់ខ្ចៅទ្វារដែលដោះទេបាទចាំមកសម្រាប់ដែរពុកម៉ែបងប្អូនបាទចង់បានប្រភេទឡានថន្ត្រាឆ្នាំផលិត05បាទពណ៌សយកទៅប្រើឡានម្ចាស់ដើមបាទតាក់ទងមកលេខទូរស័ព្ទបងប្អូនដាក់នៅក្រោមចំណងជើងឬមួយ chat ចូល page បាទអញ្ចឹងខ្ញុំមានតែប៉ុណ្នេះបាទសូមអរគុណហើយនឹងសូមជម្រាបលា។